សម្ដេចតេជោហ៊ុនសែននឹងជើញសម្ពោធអាគារទីស្តីការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់កម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិសម្ដេចតេជោហ៊ុនសែននឹងជើញសម្ពោធអាគារទីស្តីការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ នៅព្រឹកថ្ងៃច័ន្ទ4កើតខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2026ត្រូវនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធទីស្តីការនៃអគារក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អគារក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាសមិទ្ធផលមួយដែលបង្ហាញពីគុណតម្លៃនៃការដឹកនាំរបស់អរិយរដ្ឋាភិបា
ដើម្បីបង្កើតនៅសម្បត្តិផលជាទីមោទនភាពសម្រាប់ជាតិផងដែរអគារទីស្តីការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មានទីតាំងស្ថិតនៅភូមិអន្លង់កងានសង្កាត់ខ្មួនខណ្ឌសានសុងរាជធានីភ្នំពេញនេះបែកខាងជើងឈៀងខាងលិចរាជធានីភ្នំពេញត្រូវបានប្ររព្ធពិធីបើកការដ្ឋានសាងសង់នៅថ្ងៃទី21ខែមករាឆ្នាំ2020អគារនៃក្រសួងនេះសាងសង់នៅលើផ្ទៃដីទំហំ4.5ហិកតាមានទំហំទូអគារបណ្ដោយប្រវែង130ពី.5ម៉ែត្រនិងទទឹងប្រវែងក
ម៉ែត្រក្នុងនោះមានកម្ពស់បោះស្ដុក 33.28 ម៉ែត្រមានចំណតរថយន្តប្រមាណ450គ្រឿងនិងចំណតតូចក្រយានយន្តជាច្រើនគ្រឿងទៀតគេហទំព័រ Facebook សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងផ្សាយផ្ទាល់ពិធីនេះនៅវេលាម៉ោង 8:00 នាទីព្រឹកពីទីស្ដីការក្រសួងរៀបចំដែនដីនគររងពាណិជ្ជកម្មនិងសំណង់កម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ខ្វេដងមុគូណាជំនួយខួរក្បាលបំបាត់ stress គេងលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាងរដូវអ្នកមានដុំគីសឬដុំបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត